សូមអរគុណព្រះជាម្ចាស់ដែលមានសម្លេងហ៊ីងហងផងចៃបន្តពីមេឃភ្លៀងហើយជាសម្លេងដែលបានស្ងាត់បាត់បានលឹកលឺមកហើយធ្វើឲ្យបានលឺឡើងវិញសូមអរគុណក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវអាមែន។